បាទសាយ័ន្តសុស្ដីបងប្អូនទាំងអស់គ្នាបាទនៅរសៀលដ៏ស្រស់ត្រកាលនេះដែរខ្ញុំបាននាំយកនៅអត្ថបទមួយដែលនិយាយអំពីបច្ចេកទេសនៃការដាំត្រឡាចដាំដុះដាក់ជីថែទាំជំងឺបាទទាំងនេះគឺជារបៀបនៃការថែទាំក៏ដូចជាដាំដុះដើម្បីឲ្យដំណាំរបស់យើងគឺផ្ដល់ផលបានច្រើនបាទជាក់ស្ដែងថ្ងៃនេះខ្ញុំបាននាំយកបច្ចេកទេសនៃការដាំត្រឡាចមកចែករំលែកដល់បងប្អូនចែកជូនជាចំណេះដឹងក៏ដូចជាគំនិតល្អៗបន្ថែមទៀតបាទត្រឡាចគឺជាដំណាំបន្លែមួយប្រភេទដែលគេមានការពេញនិយមដាំដុះវាអាចវាលើដីក៏បានឡើងត្រឹងក៏បានត្រឡាចអាចយកទៅធ្វើជាម្ហូបបានច្រើនដូចជាឆាស្ងោរស្លស៊ុបឆាជាដើមមិនតែប៉ុណ្ណោះគេអាចយកត្រឡាចធ្វើជាដំណាប់និងភេសជ្ជៈផ្សេងផ្សេងថែមទៀតផងអ្វីដែលកាន់តែពិសេសត្រឡាចផ្ដល់នៅគុណសម្បត្តិជាច្រើនដូចជាផ្ដល់នៅសារធាតុចិញ្ចឹមជួយដល់ការរំលាយអាហារអាចបង្ការដំបៅឧទាហរណ៍ដូចជាដំបៅក្រពះកាត់បន្ថយការរលាកការពារជំងឺទឹកនោមផ្អែមប្រភេទ2ប្រឆាំងបាក់តេរីឬមេរោគផ្សេងៗបាទតោះឥឡូវយើងមើលពីបច្ចេកទេសនៃការដាំដុះដំបូងឡើយគឺយើងត្រូវរៀបចំដីបាទសម្អាតដីនិងរើសស្មៅចេញឲ្យអស់ភ្ជួររាស់ដីឲ្យបានម៉ត់ល្អហើយហាលដីឲ្យបានពី10ទៅ15ថ្ងៃភ្ជួរដីជម្រៅ15ទៅ20សង់ទីម៉ែត្របាទបន្តមកទៀតធ្វើការលើករងទៅតឹងរង1ម៉ែត្រនឹងបណ្ដោយទៅតាមលទ្ធភាពដីតែមិនគួរឲ្យលើសពី15ម៉ែត្រឡើយកម្ពស់នៅរដូវប្រាំង20ទៅ30សង់ទីម៉ែត្រនឹងរដូវវស្សាពី30ទៅ50សង់ទីម៉ែត្រដាក់ជីទ្រាប់បាតដាក់លាមកគោស្ងួតឬជីកំប៉ុស្តក្នុងបរិមាណ1ទៅ2គីឡូក្រាមក្នុងផ្ទៃដីរង1ម៉ែត្រការ៉េកប់ទ្រាប់បាតរងដោយច្របល់វាឲ្យសពជាមួយនឹងដីការលាយល្បាយដីសម្រាប់បណ្ដុះកូនត្រឡាចយកដីចំនួន2ភាគលាយជាមួយជីលាមកគោចំនួន1ភាគផែអង្កាមពី4ទៅ6ភាគឬអាចលាយជាមួយមកមុខឬក៏ស្រកីដូងចិញ្ច្រាំឲ្យល្អិតចំនួន1ភាគផែអង្កាមត្រូវដាក់ត្រាំទឹករយៈពេលពី3ទៅ4យប់យកល្បាយដែលមានលាយច្របល់ហើយទៅដាក់លីងរហូតដល់ក្តៅសពទាំងអស់ការបណ្ដុះគ្រាប់ផ្អាប់គ្រាប់ចំនួន2យប់ទើបយកទៅបណ្ដុះក្នុងកន្ទោងយកគ្រាប់ដាក់ពង្រាយក្នុងក្រណាត់ស្បៃជក់ទឹករុំគ្រាប់នេះឲ្យហប់ល្អស្រោចទឹកជារៀងរាល់ថ្ងៃដើម្បីឲ្យក្រណាត់ស្បៃសើមរហូតជ្រើសរើសយកគ្រាប់ដែលបែកមកចាប់ដាក់មួយគ្រាប់មិនជ្រៅពេកឬក៏រាក់ពេកធ្វើឲ្យគ្រាប់ពូជដុះមិនបានល្អយកកន្ទោងឬមួយក៏ថាសបណ្ដុះដែលដាក់គ្រាប់ហើយដាក់ក្នុងរងបណ្ដុះឲ្យបានត្រឹមត្រូវស្រោចទឹករៀងរាល់
ពេលព្រឹកឬក៏ល្ងាចឲ្យជោគបើដីស្ងួតវាធ្វើឲ្យគ្រាប់ដុះមិនល្អការដាំកូនត្រឡាចដើម្បីជៀសវាងកូនអន់ស្រឡប់នៅពេលដាំគេត្រូវបន្ថយការស្រោចទឹកនិងដាក់ឲ្យត្រូវពន្លឺថ្ងៃរយៈពេលពី2ទៅ3ថ្ងៃដើម្បីពង្រឹងកូនបញ្ចូលទឹកតាមចន្លោះរងសម្រាប់រងដាំគ្របផ្លាស្ទិកឬស្រោចទឹកលើរងដែលគ្របដោយចំបើងដាក់ជីគីមីតាមរណ្ដៅមុនដាំពី3ទៅ5ថ្ងៃដោយបុកលាយជាមួយដីឲ្យសពកណ្ដាលរណ្ដៅមុននឹងដាំកូនកប់ដីជម្រៅពី8ទៅ10សង់ទីម៉ែត្រទុករយៈពេលពី6ទៅ7ថ្ងៃដោយស្រោចបញ្ចូលទឹកយ៉ាងតិចពី5ទៅ6ដងមុនពេលដាំកូនត្រូវដាំកូនត្រឡាចនៅពេលល្ងាចមេឃត្រជាក់ល្អដាំកូនត្រឡាចត្រឹមដីបណ្ដុះដីកំណើតហាមដាំកូនត្រឡាចកប់លិចដើមពីព្រោះវាអាចធ្វើឲ្យកូនត្រឡាចរលួយបានការថែទាំរបៀបដាក់ជីដាក់ជីដើម្បីឲ្យដំណាំស្រូបយកបានច្រើនគឺដាក់ជីហើយត្រូវស្រោចទឹកដោយបញ្ចូលទឹកតាមរងភ្លៀងដាក់ជីទ្រាប់បាតដាក់តាមពោះរងហើយច្របល់ជាមួយដីឬក៏ដាក់តាមរណ្ដៅនីមួយនីមួយទើបច្របល់ដីក្នុងរណ្ដៅឲ្យសពការដាក់ជីបំប៉នកប់ជីក្នុងរន្ធចោះពីសងខាងរណ្ដៅកូនចម្ងាយពីគួរពី8ទៅ25សង់ទីម៉ែត្រតាមអាយុដំណាំការកាត់តែងមែកបន្ទាប់ពីដាំត្រឡាចហើយបានរយៈពេលពី20ទៅ25ថ្ងៃមកយើងអាចចាប់ផ្ដើមកាត់ខ្នែងបែកចេញពីដើមបាទទាំងអស់នេះគឺជាបច្ចេកទេសនៃការថែទាំដំណាំបាទខាងក្រោមនេះគឺជាការគ្រប់គ្រងទៅលើកត្តាជំងឺនិងសត្វល្អិតត្រឡាចមានជំងឺជាច្រើនដែលអាចកើតឡើងទៅលើដំណាំត្រឡាចយើងគឺជំងឺទុំលឿងស្លឹកបាទជំងឺនេះវាកើតមានលើស្លឹកហើយអាចសង្កេតឃើញមានចំណុចអុចអុចពណ៌លឿងរាងជ្រុងជ្រុងហើយដុំពណ៌នេះប្រែជាពណ៌ត្នោតនៅពីក្រោយផ្ទៃស្លឹកមានដុំជុំស្លឹករៀងជ្រុងជ្រុងវិធីនៃការបង្ការទប់ស្កាត់ជំងឺទុំលឿងស្លឹកពង្រីកចន្លោះជួរ5ទៅពី4ទៅ5ម៉ែត្រនិងចម្ងាយគុំពី 1.5 ទៅ2ម៉ែត្រដាំត្រឡាចដើម្បីឲ្យទូលាយត្រឡាចបាទទាំងអស់នេះគឺជាបច្ចេកទេសនៃការដាំត្រឡាចក៏ដូចជាប្រមូលផលត្រឡាចដើម្បីឲ្យប្រជាកសិករយើងទទួលបានទិន្នផលខ្ពស់បាទអរគុណច្រើនសម្រាប់ការតាមដាននៅអត្តបទនៅថ្ងៃនេះបាទ